ជម្រាបសួរនិងស្វាគមន៍ចំពោះរបៀបបន្ថែមអ្នកទទួលប្រាក់ថ្មីនៅក្នុងខ្ចីដៃ App ដើម្បីចាប់ផ្ដើមផ្ញើប្រាក់អ្នកនឹងត្រូវចូលឈ្មោះអ្នកទទួលប្រាក់យ៉ាងហោចម្នាក់ជ្រើសរើសអ្នកទទួលប្រាក់ក្នុងមេនុយឥឡូវនេះចុចបន្ថែមអ្នកទទួលប្រាក់ចាប់ផ្ដើមបំពេញព័ត៌មានមូលដ្ឋានដូចជាប្រភេទប្រទេសនៃគោលដៅស្ទេប្រាក់និងទំនាក់ទំនងជាមួយនឹងអ្នកទទួលប្រាក់បំពេញព័ត៌មានអ្នកទទួលប្រាក់ដូចជានាមកណ្ដាលនាមត្រកូលសញ្ជាតិថ្ងៃខែឆ្នាំកំណើតនិងភេទបន្ទាប់ជ្រើសរើសប្រភេទឯកសាររបស់អ្នកទទួលប្រាក់ហើយបន្ថែមលេខឯកសារបញ្ចូលអាសយដ្ឋានរបស់អ្នកទទួលប្រាក់បន្តជាមួយនឹងលេខទូរស័ព្ទនិងអ៊ីមែលជ្រើសរើសរបៀបទូទាត់យកសាច់ប្រាក់ឬការផ្ទេរប្រាក់តាមធនាគារនៅពេលដែលដំណើរការត្រូវបានបញ្ចប់អ្នកនឹងឃើញអ្នកទទួលប្រាក់ត្រូវបានបញ្ចូលនៅក្នុងកម្មវិធីរបស់អ្នកប្រសិនបើអ្នកមានសំណួរឬការណែនាំសូមតាក់ទងបុគ្គលិករបស់យើងសូមអរគុណសម្រាប់ការជ្រើសរើសពួកយើង